hai colorនេះគួរឲ្យចង់ញ៉ាំឲ្យឆ្ងាញ់ទៀតត្រូវអត់តែឈប់អ្នកគ្នាមានដឹងអត់អាហារដែលមានជាតិខ្លាញ់ច្រើនណាស់អាចប៉ះពាល់ខ្លះដល់អ្នកគ្នាបានអញ្ចឹងថ្ងៃនេះខ្ញុំនិយាយប៉ះពាល់ចំនួនអ្នកគ្នាគួរតែដឹងទី1គឺការឡើងគីឡូដោយសារតែអាហារដែលមានជាតិខ្លាញ់ច្រើនណាស់កាឡូរីខ្ពស់ដែលជាហេតុធ្វើឲ្យអ្នកគ្នាញ៉ាំទៅមានខ្លាញ់កកនៅលើក្បាលពោះដែលធ្វើឲ្យអ្នកគ្នាឡើងគីឡូហើយទី2ទៅមួយបាញ់ហាបេះដូងថាខ្លាញ់ចំណេញពីខ្លាញ់សាតប្រេងឆាអំពងអីទេអ្នកគ្នាញ៉ាំទៅនឹងប្រឈមនឹងការឡើងកូលេស្តេរ៉ុលនៅក្នុងខ្សែឈាមព្រោះថាកូលេស្តេរ៉ុលនៅក្នុងខ្សែឈាមរបស់គ្នាហ្នឹងនឹងផ្ដុំគ្នាបន្តិចម្ដងរហូតដល់ជាកំណកខ្លាញ់ដែលធ្វើឲ្យចរន្តឈាមរបស់គ្នារត់បានស្រួលទៀតអញ្ចឹងវាអាចនឹងជាបញ្ហាកាំងបេះដូងបានទី3គឺជាប្រភេទខ្លាញ់រំថ្លើមនៅពេលដែលគ្នាញ៉ាំអាហារដែលមានជាតិខ្លាញ់ទៅនៅក្នុងខ្សែឈាមរបស់គ្នាហ្នឹងមានប្រភេទម្យ៉ាងដែលហៅថាប្រភេទ triglyceride ដែលជាប្រភេទខ្លាញ់សុទ្ធនៅក្នុងខ្សែឈាមរបស់អ្នកគ្នាហើយនៅពេលដែលវាកើនឡើងលើលប់វានឹងស្តុកទុកទៅក្នុងជាលិកាខ្លាញ់ដែលតាមដងខ្លួនអ្នកគ្នានឹងឯងប៉ុន្តែបើសិនជាការកើនឡើងនៅស្តុកទុកនោះវាលើសកំណត់ទេវានឹងហូរទៅចូលទៅក្នុងគ្នាដែលជាបង្កឲ្យមានខ្លាញ់រំថ្លើមហើយទី4ណាតើតើជាមួយនឹងបញ្ហារំលាយអាហារបើសិនជាយើងញ៉ាំអាហារដែលជាតិខ្លាញ់ច្រើនពេកទេការរំលាយអាហាររបស់យើងក៏អត់សូវល្អដែរប៉ុន្តែរំលាយអាហារយើងនឹងយឺតហើយអ្នកគ្នាអាចនឹងមានអារម្មណ៍ថាចង់អួតចង្អោរហើមពោះឈឺពោះឬក៏ឈឺកាពះនឹងឯងហើយទី5ណាគឺការកើនឡើងម៉ូដែលចម្អិនចេញពីអាហារដែលមានជាតិខ្លាញ់ច្រើនហ្នឹងវាមានកម្រិតអូមេហ្គា6ដែលជាចំណែករួមកំណើតលើអាស៊ីតខ្លាញ់ដែលធ្វើមុខអ្នកគ្នាហ្នឹងឡើងខ្លាញ់ហើយបង្កជាមុនចឹងកុំភ្លេចណាសុខភាពអ្នកគ្នាសំខាន់មែនទែនអ្នកគ្នាគួរតែជ្រើសរើសរបបអាហារបានត្រឹមត្រូវធ្វើឲ្យអ្នកគ្នាមានសុខភាពល្អបានអរគុណជម្រាបលាបាយបាយ